បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ដែលបានចូលមកកាន់ Channel របស់ខ្ញុំសាជាថ្មីមកចឹងសម្រាប់វីដេអូថ្ងៃនេះដែរគឺខ្ញុំនឹងមក review បង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពីរបៀបនៃការរកលុយជាមួយ website មួយដែលទើបតែនឹងចេញទេ website គឺមានឈ្មោះថា NFTSEA បាទមានន័យថាវាជាសរកាត់ណាបាទយើងអាចបកប្រែបានទេប៉ុន្តែចំពោះ website នេះគឺយើងអាចធ្វើការ mining ជាលុយជាកាក់ដែលគេគិតជា Ethereum បានបាទចឹងកាក់ Ethereum វាមានតម្លៃថ្លៃបាទគឺវាស្ថិតនៅក្នុងប្រភេទពួកកាក់ Bitcoin កាក់Litecoin កាក់ Little Coin Ethereum អីហ្នឹងបាទគឺកាក់ថ្លៃៗគ្រាន់ថា Ethereum ហ្នឹងគឺវាថ្លៃតម្លៃវាប្រហែលជា4-500ដែរហើយក្នុងមួយកាក់ឥឡូវហ្នឹងបាទចឹងសម្រាប់វីដេអូនេះគឺខ្ញុំនឹងមក review បង្ហាញជូនបងប្អូនអរគ្នាពីវិធីការចុះឈ្មោះដើម្បីធ្វើការ mining ជាមួយកាក់ Ethereum ប្រភេទនេះ free តែម្ដងហើយចំពោះ website នេះវាជិតផុតកំណត់នៃការ mining ហើយអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាអាចធ្វើការចុះឈ្មោះ mining ជាមួយវាទៅដើម្បីកុំឲ្យវាហួសពេលព្រោះថាវាសល់រយៈពេលតែ5ថ្ងៃទេគឺវានឹងបញ្ឈប់ការ mining ចោលហើយចំពោះ website នេះគឺបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការចុះឈ្មោះដំបូងគឺយើងទទួលបាន10 NS នេះហើយនៅពេលបងប្អូនទាំងអស់គ្នាណែនាំមិត្តភ័ក្តិបានចំនួន5នាក់មានន័យថាលុយរបស់យើងបានចំនួនតែ50 NS នេះគឺបងប្អូនទាំងអស់គ្នានឹងអាចដកលុយបានហើយអញ្ចឹងចំពោះមិត្តភ័ក្តិ5នាក់ខ្ញុំគិតថាអត់ពិបាកទេក្នុងការណែនាំបងប្អូនគ្រាន់តែយកទូរស័ព្ទដៃរបស់អ្នកផ្ទះយើងឬក៏មិត្តភ័ក្តិរបស់យើងតែចំនួន5នាក់មកធ្វើការណែនាំនោះបងប្អូននឹងអាចដកលុយបានហើយបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាបាទដែលចាប់អារម្មណ៍ក្នុងការរកលុយជាមួយនឹងកាក់ប្រភេទនេះបាទចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការចុះឈ្មោះតាមរយៈវីដេអូនេះបាទបងប្អូនអាចតាមដានទស្សនាវីដេអូតាមពីដើមរហូតដល់ចប់នោះបងប្អូនទាំងអស់គ្នានឹងដឹងពីវិធីការចុះឈ្មោះដើម្បីរកលុយកាក់ Ethereum ជាមួយ website នេះហើយបាទឥឡូវមកខាត់ preview យើងចូលទៅមើលពីវិធីការចុះឈ្មោះទាំងអស់គ្នាបាទចុងជំហានដំបូងមុននឹងឈានចូលទៅដល់ការចុះឈ្មោះសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទបងប្អូនឃើញសញ្ញាព្រួយនេះមួយបាទអញ្ចឹងបងប្អូនត្រូវធ្វើការចុះឈ្មោះតាមរយៈ link ណែនាំបាទបងប្អូនចុចលើសញ្ញាព្រួយនេះមកបន្តមកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទចុះមកដល់ទម្រង់បែបនេះបងប្អូនក៏លេចមើលខាងក្រោមគឺខ្ញុំនឹងសរសេរថាចុចលើ link ដើម្បីធ្វើការចុះឈ្មោះបាទបងប្អូនឃើញ link ពណ៌ខៀវៗខាងក្រោមនេះបងប្អូនចុចលើវាមកបន្តមកទៀតគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះតែម្ដងបាទចុះមកដល់ទម្រង់បែបនេះគឺបងប្អូនទាំងអស់គ្នាកន្លែងមើលខាងក្រោមបងប្អូនឃើញពាក្យពីរមួយគេដាក់ថា Presol មួយគេដាក់ថា Airdrop បាទចុះបងប្អូនអាចចុចលើពាក្យថា Airdrop មកបាទចឹងខាងលើនេះគឺជាកន្លែងដែលគេបង្ហាញពីចំនួនថ្ងៃនៃការបញ្ចប់នៃការ mining ចាំសល់តែ5ថ្ងៃទេអញ្ចឹងបងប្អូនអាចធ្វើការប្រញាប់រួចរាន់ឡើងដើម្បីកុំឲ្យហួសពេលណាបាទចុះបងប្អូនចុចលើពាក្យថា Airdrop នេះមកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់បែបនេះបាទចុះមកដល់កន្លែងនេះបងប្អូនកន្លែងមើលខាងលើឲ្យយើងធ្វើការបំពេញជាលេខ address របស់កាក់ Ethereum មានន័យថាជាលេខកាបូបលុយរបស់ Ethereum អញ្ចឹងបងប្អូនអាចចូលទៅយកនៅក្នុង Base Wallet បាទបងប្អូនចូលកន្លែងហ្នឹងដើម្បីយកមកបំពេញបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនថាតើយើងយកលេខកាបូបលុយហ្នឹងដោយរបៀបណាពីក្នុងកាបូបលុយ Base Wallet បាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចូលមកដល់ក្នុងកាបូបលុយ Trust Wallet បាទអញ្ចឹងមកដល់កន្លែងនេះបងប្អូនឃើញខាងក្រោមនេះបាទវាមានកាក់ជាច្រើនដូចជា Bitcoin Ethereum BNB ឬក៏ Smart Chain បាទចុះមកដល់កន្លែងនេះបងប្អូនអាចយកម្រាមដៃបងប្អូនអរគ្នាចុចលើកាក់ Ethereum នេះមកបាទបន្ទាប់ទៀតបងប្អូននឹងឃើញចំណុចនេះបាទអញ្ចឹងដើម្បីយើងអាចយក address របស់កាក់ Ethereum នៅក្នុងកាបូបលុយ Trust Wallet បានបងប្អូនអាចចុចលើពាក្យថា copy មកបងប្អូនចុចលើពាក្យថា copy បន្តមកទៀតគឺយើងអាចធ្វើការ copy បានហើយអញ្ចឹងយើងអាចយកលេខកាបូបលុយទៅបំពេញនៅត្រង់ចំណុច airdrop បានហើយបាទចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាចូលទៅធ្វើការ copy ជា address របស់កាក់ Ethereum រួចរាល់ហើយបងប្អូនអាចយកម្រាមដៃរបស់បងប្អូនបាទសង្កត់កន្លែងនេះកន្លែងពាក្យថា input យក Ethereum address ហ្នឹងសង្កត់វាមកបន្ទាប់ទៀតវានឹងលោតពាក្យថា pass អញ្ចឹងបងប្អូនគ្រាន់តែចុចលើពាក្យថា passនោះបងប្អូននឹងអាចធ្វើការបំពេញជា address របស់កាក់ Ethereum បានហើយអញ្ចឹងបងប្អូនឃើញហើយនៅពេលយើងចុច pass មកគឺវានឹងបំពេញជា address របស់កាក់ Ethereum បន្តមកទៀតអ្វីបងប្អូនត្រូវធ្វើបងប្អូនចុចលើពាក្យថា submit ខាងក្រោមនេះបងប្អូនចុចលើពាក្យថា submit នេះមកបាទគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកដល់ក្នុង website នេះតែម្ដងបាទអញ្ចឹងដោយសារតែកន្លែងនេះខ្ញុំធ្វើការ sensor ទេឥឡូវយើងចូលទៅបង្ហាញនៅក្នុង website ផ្ទាល់តែម្ដងបាទបងប្អូនទាំងអស់គ្នាឥឡូវយើងចូលមកបង្ហាញនៅលើ website ផ្ទាល់តែម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នានេះគឺជារយៈពេលថ្ងៃដែលវាធ្វើការ mining អញ្ចឹងវាសល់តែ5ថ្ងៃ13ម៉ោងទៅទៀតគឺវានឹងបញ្ចប់ការ mining ហើយចំពោះកាក់នេះគឺ
10000 បាទ 10000 NS បាទ 10000 NS ស្មើនឹង1 Ethereum បាទចឹងបងប្អូនអាចយកមកគុណចែកមកខ្ញុំនៅពេលដកលុយខ្ញុំនឹងបង្ហាញបងប្អូនថាតើ10 NS វាស្មើប្រមាណបានប្រមាណលុយណាព្រោះថាឥឡូវហ្នឹងគឺកាក់ Ethereum ហ្នឹងគឺវាថ្លៃគឺមួយកាក់ Ethereum វាស្មើនឹង$4000ជាងអញ្ចឹងយើងអាចចូលមកក្នុង Google បងប្អូនវាយមកបងប្អូនវាយមួយ Ethereum បាទ ETH មក ETH $2មកនេះ$2មកអញ្ចឹងគឺវានឹងបង្ហាញបងប្អូនហើយកន្លែងនេះគឺមួយ ETH ហ្នឹងវាស្មើនឹង$4224បាទអញ្ចឹងគឺវាថ្លៃមែនតើកាក់ហ្នឹងអញ្ចឹងចំពោះNS នេះវាបាន10000 NS វាស្មើនឹងមួយ ETH មានន័យថាវាស្មើ10000 NS វាស្មើ$4000ជាងអញ្ចឹងបងប្អូនអាចចែកមកបាទ10000 NS ស្មើ$4000អញ្ចឹង1000 NS វាស្មើនឹង$400អញ្ចឹង100 NS វាស្មើនឹង$40បាទអញ្ចឹងបងប្អូនអរគ្នារកបាន50 NS ក៏វាបានប្រហែលជា$20ដែរអញ្ចឹងវាគួរសមដែរណាចាំបងប្អូនណែនាំបានចំនួនតែ5នាក់គឺបងប្អូនអាចដកលុយបានហើយបាទអញ្ចឹងវាគួរសមយ៉ាងដែរបាទអញ្ចឹងបងប្អូនឃើញខាងលើនេះក៏បានបញ្ជាក់ហើយខ្ញុំមិនចេះតែនិយាយទេគេដាក់ថា pressure price គឺមួយ ETH គឺស្មើនឹង10000 NS ហើយយើងអាចminimum បាទ minimum purchase គឺចាប់ពី0.1 ឡើងទៅបាទអញ្ចឹងយើងអាចដកប៉ុណ្ណឹងបានហើយគេបានបញ្ជាក់ទៀតគឺថាយើងអាចណែនាំមិត្តភ័ក្តិចំនួន5នាក់គឺយើងនឹងអាចដកលុយបានហើយអញ្ចឹងបងប្អូនគ្រាន់ចុច withdraw សាកមើលទៅបងប្អូននឹងឃើញកន្លែងនេះគេដាក់ថា minimum withdraw គឺ50 NS keep referring បាទមានន័យថាយើងណែនាំមិត្តភ័ក្តិបានតែ5នាក់គឺយើងទទួលបាន50 NS ហ្នឹងអញ្ចឹងយើងអាចដកលុយបានហើយបាទអញ្ចឹងរយៈពេលសល់តែ5ថ្ងៃទៀតទេសម្រាប់បងប្អូនដែលចង់រកលុយជាមួយអនឡាញបងប្អូនប្រញាប់លូតឡើងកុំឲ្យឱកាសនេះហួសពេលណាព្រោះវាយើងអាចរកលុយបានប្រហែល$10-20ដែរវាអត់ពិបាកទេក្នុងការរកលុយបងប្អូនណែនាំមិត្តភ័ក្តិដូចជាអ្នកក្នុងផ្ទះយើងឬក៏បងប្អូនរបស់យើងមិត្តភ័ក្តិអញ្ចឹងទៅយើងអាចទទួលបាន5នាក់ហ្នឹងហើយបាទអញ្ចឹងហើយក៏មិនមែនថាយើងណែនាំបានតែ5នាក់ហ្នឹងទេគឺបងប្អូនអាចធ្វើការណែនាំមិត្តភ័ក្តិរហូតដល់50នាក់ឯណោះបាទគេដាក់ថា50 people ឯណោះបាទបងប្អូនណែនាំមកកាន់តែច្រើនបានលុយកាន់តែច្រើនហើយសម្រាប់បងប្អូនអរគ្នាដែលពិបាកក្នុងការចូលមករក website នេះណាបងប្អូនអាចចូលមកកន្លែងនេះបងប្អូនចុចលេខសញ្ញាត្រេ3មកបាទសម្រាប់អ្នកដែលប្រើពពួកទូរស័ព្ទ Android ណាបងប្អូនចុចលេខសញ្ញាត្រេ3បន្តទៀតបងប្អូនអាចយក website ទៅដាក់លើ home screen បានបងប្អូនចុចលេខពាក្យថា add to home screen មកបន្តមកទៀតបងប្អូនគ្រាន់ចុចលើពាក្យថា add មកគឺ website ហ្នឹងគឺវានឹង load ទៅលើ home screen របស់យើងតែម្ដងបាទអញ្ចឹងយើងអាចចេញទៅវិញមកបាទអញ្ចឹងនៅពេលបងប្អូន add វាមកលើ home screen នេះបងប្អូនឃើញវានេះគេដាក់ថា NFTSEA បាទ NFTSEA ចឹងបងប្អូនដល់ពេលយើងចង់ចូលទៅវិញបងគ្រាន់ចុចលើវាមកគឺវានាំបងប្អូនចូលមកដល់ក្នុង website របស់យើងវិញតែម្ដងហើយយើងមិនចាំបាច់បំពេញអីទៀតទេព្រោះយើងបានបំពេញរបបលុយរបស់យើងរួចរាល់អស់ហើយបាទចំពោះវីដេអូនេះគឺអត់មានច្រើនទេបាទសម្រាប់បងប្អូនដែលមានចម្ងល់ពាក់ព័ន្ធជាមួយការរកលុយជាមួយនឹង website មួយនេះអាច comment សួរខ្ញុំបាទតាមរយៈcomment ខាងក្រោមឬក៏តាមរយៈ chat ផ្ទាល់ដែលខ្ញុំនឹងដាក់ Facebook page របស់ខ្ញុំនៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងបាទអញ្ចឹងមួយវិញទៀតមុននឹងបញ្ចប់ខ្ញុំនឹងភ្លេចប្រាប់បងប្អូនថាដើម្បីយើងណែនាំមិត្តភ័ក្តិបានបងប្អូនចូលមកកន្លែងនេះក៏ដាក់ពាក្យថា refer link បាទនឹងជា link ដែលសម្រាប់យើងណែនាំមិត្តភ័ក្តិណាបងប្អូនគ្រាន់ចុចវាជាប់មកបាទគឺវានឹង load ពាក្យថា copy បងប្អូន copy មកហើយយើងអាចយកទៅណែនាំមិត្តភ័ក្តិរបស់យើងតាមរយៈ Facebook តាមរយៈ Telegram តាមរយៈបណ្ដាញសង្គមផ្សេងបាទសំខាន់ឲ្យតែមិត្តភ័ក្តិរបស់យើងគាត់ចុះឈ្មោះតាមរយៈយើងទៅគឺយើងនឹងទទួលបានចំនួន10 NS នៅក្នុងម្នាក់បាទចឹងជួបវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយសូមអរគុណដល់បងប្អូនអរគ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សម្រាប់បងប្អូនអរគ្នាចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាចុច like subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទចឹងសូមអរគុណសូមគោរពលា